ជំរាបសួរក៏ដូចជាសួស្តីមិត្តអ្នកសិក្សាភាសាអង់គ្លេសរបស់យើងទាំងអស់គ្នាចឹងសម្រាប់ថ្ងៃនេះយើងមកបន្តសិក្សាមេរៀនរបស់យើងតទៀតហើយក៏ជាមេរៀនចុងក្រោយនៅក្នុងការដោះស្រាយលំហាត់ Test File របស់យើងអូខេអញ្ចឹងចង់ដឹងថាតើមេរៀនរបស់យើងពាក់ព័ន្ធអ្វីតោះឥឡូវយើងមកសិក្សាមេរៀនរបស់យើងទាំងអស់គ្នាអូខេអញ្ចឹងសម្រាប់មេរៀនចុងក្រោយក្នុងមេរៀននេះគឺយើងផ្ដោតទៅលើ3ពាក្យគឺមានពាក្យថា so but ហើយនិង because អញ្ចឹងយើងចូលដល់ចំណុចទី1 What are so but and because តើអ្វីគឺជា so but ហើយនិង because អញ្ចឹងយើងមើលណា so but and because are linking words ឬក៏និយាយជាថ្នាក់ពាក្យរបស់វាគឺគេហៅថា conjunctions so but និង because ហ្នឹងគឺជាពាក្យដើម្បីភ្ជាប់សេចក្តីដែលយើងឃើញគេប្រើនៅក្នុងសំណេរតែងសេចក្តីអីជាដើមហើយមុខងាររបស់វាគឺគេហៅថាវាជាឈ្នាប់ They help us join two ideas in one sentence អញ្ចឹងមុខងាររបស់3ពាក្យហ្នឹងគឺយើងប្រើដើម្បីភ្ជាប់គំនិតពីរនៅក្នុងល្បះតែមួយអញ្ចឹងយើងមើលបងប្អូនគ្នាយើងមានdiagram មួយយើងមានពាក្យយើងមាន use ហើយនឹងមានអត្ថន័យប្រើប្រាស់របស់វាអញ្ចឹងណា so ចំពោះការប្រើប្រាស់របស់វាគឺយើងនិយាយអំពី result ដែលយើងហៅថាលទ្ធផលហើយ simple meaning របស់វាគឺ because of this ដោយសារតែរឿងនេះអញ្ចឹងទៅ but ន័យរបស់វាគឺ contrast មានថាយើងប្រើដើម្បីបង្ហាញពីគេហៅថាភាពផ្ទុយគ្នាអឺ simple meaning គឺ something is different មានថាអ្វីមួយដែលខុសគ្នាហើយចំណែកឯពាក្យថា because ដែលយើងបកថាពីព្រោះហ្នឹងយើងប្រើដើម្បីនិយាយអំពី reason យើងនិយាយពីហេតុផល simple meaning ន័យរបស់វាគឺស្មើនឹង why ហេតុអីអ្វីហេតុអ្វីអូខេតោះយើងចូលមកដល់ពាក្យមួយទី1 but គឺយើងប្រើដើម្បី showing contrast យើងប្រើដើម្បីបង្ហាញអំពីភាពផ្ទុយអញ្ចឹងយើងមើល meaning របស់វា we use but when the second idea is different or opposite យើងប្រើពាក្យ but នេះនៅពេលដែលគំនិតទី2អញ្ចឹងយើងមានគំនិតមួយខាងមុខហើយយើងមានគំនិតទី2ដែលវាមានលក្ខណៈខុសគ្នាពីគំនិតទី1ឬក៏វាផ្ទុយជាមួយនឹងគំនិតទី1structure របៀបក្នុងការសរសេរយើងមាន sentence ទី1នេះគឺជា idea ទី1ហើយយើងមានពាក្យ but ហើយនឹងអឺបូកជាមួយនឹង different idea ដែល different idea វាជា sentence ទី2ហ្នឹងឯង examples ជាឧទាហរណ៍ I like tea but I don't like coffee ខ្ញុំចូលចិត្តតែប៉ុន្តែខ្ញុំមិនចូលចិត្តកាហ្វេទេអញ្ចឹងយើងមើលតែនិងកាហ្វេវាជារឿងពីរដែលអត់ដូចគ្នាទេទី2 The house is small but it is very comfortable គេថាផ្ទះនេះគឺតូចប៉ុន្តែវាមានផាសុកភាពអញ្ចឹងណាអញ្ចឹងយើងមើលតូចតែមានផាសុកភាពឃើញខុសគ្នា3 He is tired but he is still working គាត់នឿយហត់ប៉ុន្តែគាត់នៅបន្តធ្វើការយើងឃើញហត់តែនៅធ្វើការមានលក្ខណៈផ្ទុយគ្នាដែរ common mistake អ្វីដែលជាកំហុសទូទៅគឺ because it is hot but I am tired កន្លែងនេះគឺគេឲ្យខុសដោយសារតែយើងមានពាក្យ because ហើយយើងមាន but ទៀតមានន័យថាយើងធ្វើការបដិសេធឬក៏ធ្វើការបង្ហាញពីភាពផ្ទុយគ្នាដល់ទៅពីរដងដោយសារយើងមាន because មួយហើយនិង but មួយទៀតអញ្ចឹងដើម្បីឲ្យត្រូវគឺយើងទៅសេបែបនេះ it is hot but I am tired អូខេយើងមានលំហាត់មួយអ្នកនាងអាចអនុវត្តលំហាត់នេះខ្លួនឯងដោយអ្នកនាងអាច comment answer នៅខាងក្រោមវីដេអូនេះបានទី1 I want to go out but អូខេហើយទី2 is poor but អញ្ចឹងអ្នកនាងថែម idea ទៅលើផ្នែកដែលនៅសល់នេះទៅចូលដល់ពាក្យបន្ទាប់គឺយើងមានពាក្យថា because យើងប្រើដើម្បី giving a reason យើងប្រើដើម្បីផ្ដល់ជាហេតុផលណាមួយអញ្ចឹងណាយើងមើល meaning we use because to say why something happens យើងប្រើពាក្យ because នេះដើម្បីនិយាយថាហេតុនេះបានជាអ្វីមួយវាកើតឡើងអញ្ចឹងយើងមាន structure របៀបនៃការសរសេររបស់យើងគឺយើងមាន sentence 1ហើយយើងមានពាក្យថា because ហើយនិង reason អូខេអញ្ចឹងដូចជាឧទាហរណ៍នៅខាងក្រោម examples I stayed at home because it was raining ខ្ញុំបាននៅផ្ទះដោយសារតែវាបានកំពុងតែភ្លៀងអញ្ចឹងណាហើយនៅបានបញ្ជានៅផ្ទះពីព្រោះតែភ្លៀងហ្នឹងហេតុផលសាមញ្ញទី2 she's happy because she passed the test នាងមានអារម្មណ៍រីករាយពីព្រោះតែនាងបានប្រឡងជាប់អញ្ចឹងណា pass the test អញ្ចឹងហេតុអីបានរីករាយប្រឡងជាប់ Number 3 we are late because there was traffic
ពួកយើងមកយឺតពីព្រោះតែមានចរាចរណ៍អញ្ចឹងចរាចរណ៍កកស្ទះបែបហ្នឹងអញ្ចឹងมันធ្វើឲ្យយើងយឺតអូខេorder can change មានថាលំដាប់របស់អលំដាប់របស់យើងគឺអាចមានការផ្លាស់ប្ដូរបានអញ្ចឹងមានន័យថាការសរសេរមិនមែនបានតែមួយបែបទេអ្នកនរគ្នាអាចលើកយក clear ដែលមាន because ហ្នឹងដាក់នៅខាងមុខបានអឺតែជាធម្មតាគឺយើងដាក់នៅកណ្ដាលហើយយើងមាន second idea របស់យើងឧទាហរណ៍ដូចខាងក្រោមនេះ because it was raining I stay at home អញ្ចឹងយើងយកbecause និង second idea របស់យើងហ្នឹងយកដាក់នៅខាងមុខហើយយើងប្រើ comma មួយហើយ first idea យើងនៅខាងក្រោយវិញបែបនេះក៏បានដែរពីព្រោះតែវាភ្លៀងខ្ញុំបាននៅផ្ទះ common mistake អ្វីដែលជាកំហុសគឺ because I was tired អញ្ចឹងបើយើងសរសេរបែបនេះហើយយើង full stop មានថារបស់ហ្នឹងគឺអត់ទាន់មានន័យពេញលេញទេគេហៅថា not a complete sentence អ្នកនាងសរសេរបែបនេះគឺអត់មាន reason ឲ្យគេទេអញ្ចឹងយើងត្រូវការសរសេរ reason ឲ្យគេឬក៏យើងមាន reason តែយើងអត់មានមូលហេតុរបស់យើងអញ្ចឹងណាអញ្ចឹងបើសរសេរគឺបែបនេះ I went to bed because I was tired ខ្ញុំបានទៅគេងដោយសារតែខ្ញុំមានការនឿយហត់អញ្ចឹងណាអញ្ចឹងយើងមានហេតុយើងមាន reason របស់យើងអូខេ practice ថ្ងៃនេះអ្នកគ្នាដូចការអនុវត្តខាងលើដែរអ្នកគ្នាគឺឲ្យ idea អ្នកគ្នាពាក់ព័ន្ធជាមួយនឹងល្បែងដែលគេឲ្យ answer the question ចូលឆ្លើយសំណួរ why are you happy ហើយបានជាអ្នករីករាយ I am happy because ខ្ញុំរីករាយពីព្រោះអញ្ចឹងអ្នកគ្នាទៅសេ reason មួយមក number 4 so showing a result យើងប្រើពាក្យ so ដើម្បីបង្ហាញអំពីលទ្ធផលអញ្ចឹងណាយើងមើល meaning we use so to show the result of something យើងប្រើពាក្យថា so នេះដើម្បីបង្ហាញពីលទ្ធផលរបស់អ្វីមួយអញ្ចឹង structure នឹងការសរសេរសំណងរបស់យើងមានពាក្យ reason យើងមាន so ហើយនិង result reason និង result វាជារឿងដែលជាគូនឹងគ្នាយើងមានមូលហេតុហើយបានយើងមានលទ្ធផលតាមក្រោយអញ្ចឹងយើងប្រើពាក្យ so មកជាការបង្ហាញអំពីមូលហេតុហើយនិងលទ្ធផលរបស់វាexamples ជាឧទាហរណ៍ it was very hot វាគឺក្តៅខ្លាំងណាស់ so ដូច្នេះ we opened the window ពួកយើងបានបើកបង្អួចឃើញទេហេតុដែលកើតគឺដោយសារតែយើងក្តៅលទ្ធផលយើងគឺចេញមកគឺយើងទៅបើកបង្អួច Number 2 I was tired so I went to bed early ខ្ញុំមានការនឿយហត់ដូច្នេះខ្ញុំក៏បានទៅគេងពីព្រលប់អញ្ចឹងណាហេតុអីបានជាទៅគេងពីព្រលប់មូលហេតុដែលបង្កឲ្យចេញជាការគេងពីព្រលប់ហ្នឹងគឺដោយសារតែនឿយហត់អូខេ3 she studied hard so she passed the exam មេតានាងបានប្រឹងប្រែងរៀនខ្លាំងដូច្នេះហើយនាងក៏បានប្រឡងជាប់យើងឃើញទេមូលហេតុនៃប្រឡងជាប់គឺដោយសារតែហេតុដើមគឺប្រឹងប្រែងរៀនសូត្រអូខេយើងមកខាងក្រោម common mistake ដែលជាកំហុសទូទៅអឺគួរតែជៀសវាង because it was late so I went home ការសរសេរបែបនេះគឺយើងមាន because ហើយយើងមាន so ទៀតករណីនេះគឺมันអាចទទួលយកបានទេវាខុសជាមួយនឹងក្បួនសរសេររបស់យើងមិនអាចប្រើ because ទេបើយើងប្រើ because มันបានដាក់ so តែយើងដាក់ so ក៏កុំប្រើ because អញ្ចឹងណាអ្វីដែលអាចត្រូវគឺមាន2ទី1ដោយករណីមិញ it was late so we went home ករណីនេះគឺយើងអត់ប្រើ because ហើយខាងក្រោម we went home because it was late ករណីនេះគឺយើងប្រើ because អត់ប្រើ so អូខេតែន័យរបស់វាគឺតែមួយទេអាចទទួលយកបានដូចគ្នាយើងមក practice អ្នកនាងអាចបំពេញរបស់យើងជា idea របស់យើងចូលit was raining so ហើយមួយទៀត I was hungry so អញ្ចឹងអ្នកនរគ្នាទៅសេកន្លែងនេះគឺត្រូវ result យើងមានហេតុនៅខាងមុខហើយតើ result ជាអីអ្នកនាងទៅសេចូលមកតោះចុងក្រោយទី5គឺ compare comparing because and so យើងត្រូវការប្រៀបធៀបគ្នារវាងពាក្យថា because និង so អញ្ចឹងទាំងពីរហ្នឹងគឺមានលក្ខណៈមួយរៀងគេហៅថាស្រដៀងគ្នាឬក៏អាចមានន័យថាបែប confusing វាអាចធ្វើឲ្យយើងមានការយល់ច្រឡំអញ្ចឹងយើងត្រូវការបែងចែកគ្នាឲ្យដាច់បើយើងប្រើ because គឺយើងប្រើដើម្បី give reason យើងប្រើដើម្បីឲ្យហេតុផលមួយទៅឲ្យគេឬក៏មួយទៀតក្នុងន័យបែបថា why something happen ហេតុអីបានជារឿងអ្វីមួយវាបានកើតឡើងអញ្ចឹងណាចំណែក so វិញគឺយើង gives a result យើងប្រើវាដើម្បីបង្ហាញពីលទ្ធផលហើយមួយទៀតគឺអាចមានន័យថា what happen next តើនឹងមានអីកើតឡើងបន្ទាប់យើងមានរឿងហេតុភេទហើយនឹងមានអីកើតឡើងបន្ទាប់អញ្ចឹងយើងប្រើ so អូខេ example
I was tired because I worked all day អានេះយើងប្រើ reason ណាមូលហេតុនៃនឿយហត់ដោយសារតែហេតុដើមគេថាហេតុដើមរបស់យើងគឺយើងបានធ្វើការពេញមួយថ្ងៃចំណែកទី2 I work all day so I was tired ខ្ញុំបានធ្វើការហត់នឿយពេញមួយថ្ងៃហើយអឺ sorry ខ្ញុំបានធ្វើការពេញមួយថ្ងៃហើយដូច្នេះខ្ញុំមានការហត់នឿយអានេះគឺជាលទ្ធផល Okay right អញ្ចឹងមេរៀនរបស់យើងគឺមានប៉ុណ្នេះប៉ុន្តែមានលំហាត់មួយសម្រាប់អ្នកនរគ្នាធ្វើលំហាត់នេះគឺអ្នកនរគ្នាអាចធ្វើការសរសេរ answer របស់អ្នកនរគ្នានៅខាងក្រោមវីដេអូនេះបានអញ្ចឹងយើងមើលshort guide practice យើងមាន3ពាក្យដើម្បីអ្នកនរគ្នាធ្វើការបំពេញចូលទៅលើលំហាត់របស់យើង from 1 to 4អញ្ចឹងអ្នកនរគ្នាសូម read carefully មួយអានវាច្បាស់ហើយបន្តមកទៀតធ្វើការរើពាក្យមួយក្នុងចំណោម3មកបំពេញចូលអញ្ចឹងសង្ឃឹមអ្នកនរគ្នាទៅធ្វើហើយ comment answer អ្នកនរគ្នានៅខាងក្រោមវីដេអូនេះទាំងអស់គ្នាហើយក៏ជាចំណុចចុងក្រោយនៃវីដេអូនេះដែរអញ្ចឹងសង្ឃឹមថាអ្នកនរគ្នាបានរៀនសូត្រអ្វីថ្មីនៅក្នុងវីដេអូនេះហើយយើងនឹងជួបគ្នាជាមួយនឹងមេរៀននៃការដោះស្រាយលំហាត់នៅក្នុង test file របស់យើងនៅថ្ងៃខាងមុខអរគុណច្រើន